អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel KH Money Online អូខេថ្ងៃនេះដែរខ្ញុំមានកម្មវិធីខ្មែរថ្មីទៀតដែលចង់ចែកមេលេខពុកម៉ែបងប្អូនទាំងគ្នាធ្វើការរកលុយជាមួយកម្មវិធីមួយនឹងអូខេកម្មវិធីមួយនឹងគេតម្រូវឲ្យពុកម៉ែបងប្អូនទាំងគ្នានឹងណែនាំសមាជិកទៅគឺយើងនឹងទទួលបានក្នុងម្នាក់ទទួលបាន2សែនតែគាត់ទទួលបាន8សែនពីយើងអូខេហ្នឹងហើយគឺកម្មវិធីនេះ pay នេះអូខេហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងដាក់ link ដើម្បីពុកម៉ែបងប្អូនទាំងគ្នានឹងចុចចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំទៅគឺវាច្បាស់ជាលោតទម្រង់បែបនេះឲ្យពុកម៉ែបងប្អូនទាំងគ្នាដាក់ដូចជាលេខទូរស័ព្ទនេះខាងលើនេះគឺដាក់លេខទូរស័ព្ទរបស់យើងប្រើថ្ងៃហ្នឹងអូខេយើងដាក់មិនបាច់ដាក់0ទេយើងដាក់តាអូម៉ាថា07អញ្ចឹងគឺយើងដាក់ឥឡូវខ្ញុំសាកមើលហ្នឹងនេះអូម៉ាថា07យើងដាក់7គុតឬក៏ប្រហែលមិនទៀតអញ្ចឹងណាអូខេយើងដាក់អញ្ចឹងមកហើយរួចហើយយើងដាក់លេខរបស់យើងហើយយើងចុចកន្លែងនេះដើម្បីទទួលសារកូដលេខកូដរបស់ក្រុមហ៊ុនណាគឺយើងយកមកដាក់នៅក្លោននឹងអូខេយើងដាក់លេខរបស់យើងនឹងទៅយើងយកចុចតាកន្លែងនេះចុចកន្លែងនឹងទៅគឺយើងដើម្បីយកលេខកូដប្រហែលខ្ទង់យកមកដាក់កន្លែងនឹងមកអូខេដូចជា6ខ្ទង់យកមកដាក់កន្លែងនឹងមកអញ្ចឹងនៅពេលដែលយើងដាក់អញ្ចឹងហើយគឺវាលោតទម្រង់បែបនេះអូខេតាមតិចបងប្អូនអ្នកនេះវាលោតទម្រង់ចូលលក្ខណៈថាបែបនេះហ្នឹងហើយគឺយើងចុចនេះ start នៅខាងក្រោមនេះទៅអូខេនៅពេលដែលចូលមកដល់ឡើងទម្រង់បែបនេះគឺពុកម៉ែបងប្អូនអ្នកនេះកលេចមើលខាងលើគឺវាមានភាសាអង់គ្លេសអូខេយើងអាចចុចកន្លែងក្លោននេះខ្ញុំគូសខាងលើនឹងទៅយើងអាចបដូរដូចជាភាសាអង់គ្លេសភាសាខ្មែរអញ្ចឹងណាអាស្រ័យលើពុកម៉ែបងប្អូនអ្នកនេះចេះអីគឺដាក់នឹងទៅអូខេណាយគឺកន្លែងនេះគឺកន្លែងសម្រាប់ដែលអ្នកចុះឈ្មោះហើយនេះហើយអញ្ចឹងគាត់អាចចុចពាក្យកន្លែងនឹងបាន log in បានបើអត់តាន់នេះទេគឺយើងអត់តាន់ចុះឈ្មោះទេយើងចុចកន្លែងពាក្យ register នឹងទៅគឺយើងដើម្បីចុះឈ្មោះបំពេញបែបបត់ទៅតាមនឹងអូខេហ្នឹងហើយនៅពេលដែលយើងចុះឈ្មោះឡើងចុចយើងអត់តាន់ចុះឈ្មោះនេះគឺលោតទម្រង់នឹងដូចគ្នាដាក់លេខទូរស័ព្ទដាក់លេខទូរស័ព្ទនៅខាងលើហើយចុចកន្លែងនេះដើម្បីទัวយកកូដ6ខ្ទង់យកដាក់កន្លែងនឹងអូខេហើយយើងចុចពាក្យនេះទៅគឺវាទៅហើយហ្នឹងហើយនៅពេលដែលគេនេះផ្ញើសារកូដប្រហែលខ្ទង់នឹងមកគឺយើងចុចពាក្យយល់ព្រមនៅខាងក្រោមទៅគឺយើងទៅមុខទៀតហើយអូខេនៅកន្លែងនេះគឺយើងចូលទៅកាន់កម្មវិធីតែម្ដងទៅអូខេគឺយើងនៅពេលយើងចុះឈ្មោះហើយយើងមិនតាន់ចុះឈ្មោះហើយទេគឺមកដល់កន្លែងនេះគឺយើងត្រូវចុចពាក្យកន្លែងខ្ញុំនេះដូចថាខ្ញុំដោវិសាអូខេហ្នឹងហើយហើយចុចពាក្យកន្លែងនេះទៅគឺយើងទៅបំពេញប័ណ្ណបែបទៅតាមនេះរបស់គេយើងដាក់ឈ្មោះរបស់យើងថ្ងៃខែរបស់យើងទៅនេះគឺជាអ្នកក្លោននេះគេណែនាំសមាជិកនេះទទួលបានច្រើនច្រើនមែនតើអ្នកទាំងអស់គ្នាចាប់ពី40ដុល្លារណែ
បានច្រើនមែនតើនៅខាងក្រឡៅនេះអូខេនេះមាន30មាន40ដុល្លារគេតាមសមាជិកគេដែលគេរកបានអញ្ចឹងណាអូខេហ្នឹងហើយគឺងាយស្រួលទេជាមួយកម្មវិធីមួយហ្នឹងហើយកម្មវិធីមួយហ្នឹងក៏អាចដកលុយតាមវិញបានដែរហើយមួយទៀតគឺកម្មវិធីមួយហ្នឹងគឺអាចបញ្ចូលលុយទូរស័ព្ទបាននេះអូខេអញ្ចូលលុយហើយក៏អាចដាក់ប្រាក់បានដែរអូខេអាចដាក់ប្រាក់បានឬក៏អាចផ្ទេរប្រាក់បានដែរអូខេហើយក៏យើងអាចរកលុយជាមួយនឹងកម្មវិធីមួយហ្នឹងគ្រាន់តែយើងណែនាំមិត្តភក្តិទៅគឺយើងនឹងទទួលបានលុយតាមហ្នឹងហើយអូខេបើស្អីយើងចង់ណែនាំមិត្តភក្តិយើងចុចកន្លែងនេះអូខេចុចនឹងកន្លែងហ្នឹងទៅយើងចុចកន្លែងហ្នឹងទៅគឺវានាំយើងទៅហើយនាំយើងទៅយើងចុចនេះពាក្យកន្លែងនេះទៅអូខេអញក្រោមនេះចុចកន្លែងហ្នឹងទៅហើយយើងឆាតទៅ Facebook ទៅឆាតទៅ account មិត្តភក្តិយើងដែលយើងចង់ឲ្យគេរើលុយជាមួយយើងដែរអញ្ចឹងណាអូខេអញ្ចឹងគឺវាមានតែប៉ុណ្្នឹងទេសម្រាប់ការចង់ណែនាំជាមួយនឹងមិត្តភ័ក្តិយើងឲ្យរកលុយជាមួយនឹងកម្មវិធី WePay មួយនេះអូខេហ្នឹងហើយគឺកម្មវិធីមួយហ្នឹងគឺនៃការចុះឈ្មោះដបងខ្ញុំផ្លេចឲ្យពុកម៉ែបងប្អូនមើលនេះសំទោសចូលឡើងនេះនេះនៅពេលយើងចុះឈ្មោះដបងខ្ញុំទទួលបាន80សេន2អូម៉ាថាអង្គប៉ាវរបស់យើងនៃការយើងចោះឈ្មោះចូលដបងតែបើសិនជាពុកម៉ែបងប្អូនបងប្អូនចោះឈ្មោះតាមលីងរបស់ខ្ញុំក៏ទទួលបានលុយទៅតាមនឹងដែរអូខេហ្នឹងហើយគឺកម្មវិធីមួយហ្នឹងគឺការចែកលេខរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេសម្រាប់ការចែកលេខមួយហ្នឹងអូខេបើសិនជាមានចងល់ឆ្ងល់កន្លែងណាអត់តន់យល់កន្លែងណាអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបានខ្ញុំនឹងជួយប្រាប់កន្លែងដែលអត់តន់យល់អញ្ចឹងណាអូខេអញ្ចឹងវីដេអូនេះមួយនេះបើសិនជាមានកំហុសខុសឆ្គងសូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាផង